បាទសូមអនុញ្ញាតគ្រប់បានជម្រាបសួរប្រិមត្តកំពុងតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារផុសស៊ូធីវីដោយផុសស៊ូមីឌីាបាទគឺនិមន្តបានតិចនឹងករណីគ្រោះថ្នាក់ចរាចរណ៍របស់យើងម៉ូតូបាទធ្ងន់មកត្រូវបានបញ្ជូនទៅទទួលភ្ញៀវនៅទីពេលបងដែរពេលបាត់ហើយទីតាំងខាងលើទីស្ថានភាពមកដល់ផ្លូវទីពាន់4បាទក្នុងស្ថានភាពទី1ខាងនៅពលសានជ័យរីករាយទៅពេញផ្ទាល់ដល់នេះគឺជាទិដ្ឋភាពរួមក្នុងការងារផុសស៊ូធីវី ពីផុសស៊ូធីវីកំពុងតែបាត់ដល់ជួបភ្ញៀវគឺករណីហាចរាចរណ៍រវាងបាទម៉ូតូនិងរថយន្តដែលបណ្ដាលឲ្យភ្ញៀវខាងម៉ូតូគឺរងរបួសបាទធ្ងន់បាទត្រូវបានបញ្ជូនទៅគ្រប់ភ្ញៀវនៅពេលម្ដងនេះគឺមិនសមរម្យបាទមូលដ្ឋានដោយសមត្ថកិច្ចចរាចរណ៍បាទគាត់បានមកដល់ទៅក៏បានមកដល់ផ្នែកបាទទីតាំងនៃការហេតុហ្នឹងធ្វើការបោះវែងយកសម្ភារៈបាទទាំងសងខាងដើម្បីធ្វើការ បាទរងចាំការដោះស្រាយបាទប្រសិទ្ធភាពរួមក្នុងការងារក្នុងការផ្សាយបន្តផ្ទាល់បាទរឿងនេះបាទគឺទីតាំងស្ថានភាពរបស់ផ្លូវ២004នៅសង្កាត់កាកាទី1ខណ្ឌពោធិ៍សែនជ័យបាទរៀបចំបញ្ចាំដល់កណៈគូថាចរាចរណ៍បាទដែលបាក់កបង្កឡើងរវាងម៉ូតូគឺបានបើកបុកគូតរថយន្តក្រោយបាទបណ្ដាលឲ្យរងរបួសបាទធ្ងន់បាទធ្ងន់ហើយនេះគឺជាបាទនេះគឺជាបាទទីតាំងរួមក្នុងការងារផ្សាយបន្តផ្ទាល់ប៉ុណ្ណោះហើយម៉ូតូត្រីមសងក្នុងរឿ
ប្រពៃណីចិត្តគាត់ដែលបណ្ដាលឲ្យគឺគីកម្មតូគឺរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅគូសភាពផងដែរបោះសម្រាប់ការកាប់ការបានកាប់តាមគូសហើយគេឡើងឃើញបាត់នេះមកតាមកិច្ចប្រមូលខាងដោយយន្តការកិច្ចជំនាញចរាចរណ៍ក៏បានបន្តទីតាំងនៅកន្លែងកើតហើយដើម្បីបើកធ្វើការបោះវិញ បាទយកម៉ូតូនិងរថយន្តបាទយកទៅរក្សាទុកនៅផ្នែកជំនាញអ្នកអាចការតាមក៏បានបាទផ្នែកជំនាញបាទចរាចរណ៍អ្នកអាចការតាមក៏បានខាងពូសែនជ័យដើម្បីធ្វើការបដោះស្រាយនេះបន្តផងដែរនេះបាទព្រឹកគឺនេះឥឡូវនេះគឺជួងគ្រោះបាទរថយន្តមួយមកត្រូវបានបញ្ជូនបាទទៅសង្គមខ្ញុំភ្លាមហើយរថយន្តខាងលើគឺម៉ៅហ្វតបាទតែពាក់ថាលេខភ្នំពេញ 2B E បាទ B E ហ្នឹងបាទ 0069 បាទសូមហុកប្រព័ន្ធដែលបណ្ដាលរងការបាក់ខ្វះខាតផ្នែកខាងក្រោយគឺតែជួយដែរទេក៏ប៉ុន្តែគឺអភិវឌ្ឍគីកម្មតូគឺក៏រងរបួសបាទរបួសធ្ងន់មកត្រូវបានបាទបញ្ជូនទៅសង្គមវិទ្យាបានដល់ទី2ផងដែរបាទបាទទីតាំងខាងលើគឺស្ថិតតាមរ៉ែផ្លូវ ប៉ះប្រហែលនេះហើយឥឡូវនេះគឺបើកធ្វើការវិញទៅហើយប៉ុន្តែស្មាត់កូនលើកមតោលើតោះរថយន្តប៉ុន្តែខាងម្ចាស់ខាងចាររថយន្តគឺអត់ព្រមទេគឺអត់ព្រមឲ្យលើកតរ៉ាទេបាទនេះបាទអត់ឡើយមកពួរឡើយណាបាទគឺទីតាំងខាងលើគឺស្ថិតនៅតាមបណ្ដោយផ្លូវ 2004 ក៏ក្នុងសង្កាត់កាកាទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទឥឡូវនេះគឺខាងសមាជិកក៏បានធ្វើការវិញទៅហើយដើម្បីយក ទីទីបាទអើយកសម្ភារៈបាត់ទាំងសងខាងយកទៅធ្វើការដោះស្រាយមុខនេះផងដែរបាទយកទៅប្រែជំនាញចរាចរណ៍បាទនៃអធិការឋានគរបាលខណ្ឌពោធិ៍សែនជ័យបាទរយទេរយទេមានណាក៏អត់មានណាក៏អត់ អត់ទៅបងឯងមកបណ្ណាទេបាយឆ្នាំទេយកតែអ៊ីនបាំងបងយកតែអ៊ីនបាំងនៅបងឯងជាដែរអ្នករំតោទៅមានណាក៏អត់គាត់គាត់នេះគាត់នេះណាអ៊ីនគាត់នោះគាត់ញ៉ាំតោទៅបាទទៅបងឲ្យរយទេញ៉ាំយកតែអ៊ីនបាំងនេះបងរយទេទៅបងឲ្យបងបាទអាជាទេបងអូខេបងឲ្យរយទេឡើយរយទេខ្ញុំខ្ញុំថាខ្ញុំបាទអ្នកទីគាត់អឺអាជាប្រជុំបុកជុំហើយ Rồi, con nhà tiếp tục. Rồi, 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 rồ
បាទរួចរាល់ហើយដើម្បីយកទៅផ្នែកជំនាញចរាចរណ៍អ្នកអត្តកាឋានក៏បានខាន់ពូសែនជ័យដើម្បីរងចាំឱកាសដល់តាមរដ្ឋប្រិមត្តបាទហើយនេះគឺជាបន្ទរភាពរួមក្នុងក្រុមការងារក្នុងការផ្សាយបន្តផ្ទាល់បាទនៅទីតាំងបាទនៃកន្លែងហេតុផ្ទាល់បាទប្រិមត្តនេះបាទបាទគឺរថយន្តគឺបាទរថយន្តគឺឈប់បាទគឺឈប់មកពីក្រោយក៏បានបុកបាទគឺផ្នែករថយន្តរបស់ពីក្រោយចំហៀងគឺបាទរងការខូចខាតបាទគឺរថយន្តគេតែជាទីចំណែកភាគីខាងម៉ូតូ